ចឹងសែនខ្មាំងខ្លួនឯងមិនគួរវង្វេងស្រឡាញ់មនុស្សដូចពីស្រីពេលស្នេហ៍ដំបូងថាស្មោះលោកស្រីពេលនេះជរណៃបំភ្លៃពីពេញសន្យាធ្វើម្ដេចបងក្រកម្មកររោងចក្របែកញឹងសរស្រាក់ប្រាក់ខែបាន150វិញបាយពីផ្ទះចេញទៅធ្វើការគ្មានទេដុល្លារទាំងដុំទាំងដុំអោយស្រីកម្មកររោងចក្រមានត្រឹមចិត្តស្ម័គ្រពោលលាក់ថាគ្មានដំថ្លៃទៀលបងក្រចង់ស្រឡាញ់ស្រីឈប់ស្រមៃម្នាក់ឯងទេនេះគឺរឿងពិតមិនប្រដិតឡើយអោបងប្អូនអើយកុំឡាយប្រកាន់ខ្ញុំអីសុំទៀលស្រីម្នាក់ដែលក្បត់សំដីមកក្រក្រៃឲ្យស្រីរួបានសុខសានស្ម័គ្រពលលាក់ថាគ្មានដំថ្លៃអូនទៀលបងក្រចង់ស្រឡាញ់ស្រីឈប់ស្រមៃម្នាក់ឯងទេនេះគឺរឿងពិតមិនប្រដិតឡើយអោបងប្អូនអើយកុំឡាយប្រកាន់ខ្ញុំអីសុំទៀលស្រីម្នាក់ដែលក្បត់សំដីកម្មកក្រក្រៃឲ្យស្រីរួបានសុខសានសុំទៀលស្រីម្នាក់ដែលក្បត់សំដីកម្មកក្រក្រៃឲ្យស្រីរួបានសុខសាន